ហ៊ុន MG ទើបតែបានប្រកាសចេញរថយន្តអគ្គិសនីថ្មី model Marvel O Electric ជាផ្លូវការហើយវានឹងបង្ហាញខ្លួននៅអឺរ៉ុបក្នុងខែឧសភាឆ្នាំ2021ខាងមុខនេះតែម្ដងញ៉ាំទៅដោះគោសត 100% រៀងរាល់ថ្ងៃដឹកជញ្ជូនដល់ផ្ទះឥតគិតថ្លៃរៀងរាល់សប្ដាហ៍គាំទ្រផលិតផលកម្ពុជាទាំងអស់គ្នាចុចទិញតាម link talonton.com ខាងលើនេះMarvel All Electric គឺជារថយន្តអគ្គិសនីចំនួនទី2សម្រាប់ក្រុមហ៊ុន MG ហើយវាបានប្រើប្រាស់ភាសា design ថ្មីហៅថា Evolution Design SUV នេះមានប្រវែង 4.6 ម៉ែត្រទទឹង 1.9 ម៉ែត្រនិងកម្ពស់ 1.6 ម៉ែត្រហើយមានប្រវែងពីកង់មុខទៅកង់ក្រោយ 2.8 ម៉ែត្របើប្រៀបធៀបទៅទំហំខ្លួនវាស្រដៀងទៅនឹងរថយន្ត Honda CRV គ្រាន់តែធំជាងបន្តិចប៉ុណ្ណោះអ្វីដែលជាចំណុចលេចធ្លោមួយលើរថយន្តនេះការបំពាក់អេក្រង់កំសាន្តបញ្ឈរប្រភេទ Touch Screen ទំហំ 19.4 អ៊ីនអាចឲ្យអ្នកបើកបរបញ្ជាអ្វីគ្រប់យ៉ាងលើកលែងតែប្រអប់លេខប៉ុណ្ណោះមិនតែប៉ុណ្ណោះវាក៏មានមុខងារ Apple CarPlay និង Android Auto ផងដែរខណៈកុងទ័រ Digital របស់វាមានទំហំដល់ 12.3 អ៊ីនយ៉ាងណោះរថយន្ត MG Marvel All Electric ប្រើប្រាស់ប្រព័ន្ធបើកបរពង2ជាមួយនឹង motor អគ្គិសនីចំនួន3ដែលបង្កើតកម្លាំងបានសរុប284សេះអាចរត់ស្ទុះពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 4.9 វិនាទីហើយមានល្បឿនអតិបរមា200គីឡូម៉ែត្រក្នុង1ម៉ោងក្រុមហ៊ុន MG អង្គការរថយន្តរបស់ខ្លួននេះអាចរត់បានចម្ងាយលើស400គីឡូម៉ែត្រនៅពេលសាកភ្លើងពេញម្ដងហើយវាក៏គ្រប់គ្រងការសាកភ្លើងល្បឿនលឿនផងដែរដោយពី0ដល់ 80% ប្រើពេលត្រឹមតែ30នាទីប៉ុណ្ណោះ